thì muốiត្រូវប្លុតម៉ាស៊ីនរួចចុច auto trip នេះឲ្យជាប់ហើយយើងចុច power on នេះ2ដង1 2រហូតដល់លេខនោះចេញលេខ0លេខហើយយើងបញ្ឆេះធម្មតាមកចឹងពេលហ្នឹង clear អស់ហើយនៅ dashboard របស់